ក្មួយអាល្មមយកប្តីហើយនៅកមុំចាស់ដល់ណាទៀតមិញសាច់ដតីទេតែមិញខ្មាស់គេជំនួសឯងមើលទៅណាអាយុប៉ុណ្ណឹងហើយគេរៀបការអស់ហើយកូន2កូន3ខ្លះមួយម៉ាយ2 3ដងក៏មាននៅតែឯងម្នាក់ទេដែលនៅសល់ក្នុងភូមិមិញណាឃើញកូនប្រសាមិញផាត់មួយវាជាអ្នកលក់គ្រឿងចាក់ប្រាក់ខែខ្ពស់ណាស់ចង់ណែនាំឯង មិញចេះតែរវល់រឿងខ្ញុំខ្ញុំមិនទាន់ចង់រៀបការទេខ្ញុំស្អប់មនុស្សប្រុសណាស់ខ្ញុំណាមនុស្សប៉ុណ្ណាប៉ុណ្ណីមើលមិនឃើញទៅហួសមកហួស ណែមកពីក្មួយឯងល្ងងអញ្ចឹងតើបានជាអត់ឯងដែលឃើញត្រីលោតចូលឆ្នាំងឲ្យឯងជៀនស្រាប់ទេតើតែខំរបានបានរឿងប្តីសីហ្នឹងក៏ដូចគ្នាដែរគេមួយមួយគេខំណាតម្រាំមិនបានចុះឯងនេះប្រុងបង្ងើយបង្ងើយមានពីណាមើលឃើញហ៎ ចុះខ្ញុំមិនមែនមិនខំឯណាមីងធ្វើម៉េចបើវាអត់ហើយរាល់ថ្ងៃខ្ញុំផុសអីបែបបើកចំហឲ្យគេដឹងថាខ្ញុំនៅលាវដែរតើតែនៅតែគេមើលមិនឃើញមិនដឹងធ្វើម៉េចដែរល្ងាចមិញទៅបំផុស story ដាក់ថាម្នាក់ឯងមិនស្លាប់ទេក៏នៅតែគ្មានប្រុសណាមកយកចិត្តសោះ ងាប់ឯងផុសអញ្ចឹងគេមិនញ៉ែតើតែផុសថាម្នាក់ឯងនឹងអាចនឹងស្លាប់បានគេញ៉ែដើម្បីសង្គ្រោះអើនោះមានមនុស្សមកហើយមិញមិនហ៊ានឈរក្បែរឯងយូរទេព្រោះឯងជាកមុំចាស់ទៅហើយទៅហើយ អើស្រីដាតាមខ្ញុំឃើញឯងគួរតែរកប្តីហើយឥឡូវនេះឯងមើលខ្លួនឯងទៅមើលទៅប្អូនប្អូនក្នុងភូមិគេមានប្តីអស់ហើយសូម្បីតែក្មួយក្មួយឯងជំនាន់ក្រោយក្រោយក៏គេបានប្តីហើយដែរចុះឯងមិនឯកាទេអីស្រីឡៃឯងមើលងាយខ្ញុំមែនខ្ញុំមកមិនដែលគិតថាខ្លួនឯងឯកាទេតែវដាស្រឡាញ់ខ្ញុំទៅទុកខ្ញុំឲ្យនៅល្អមិនដូចឯងទេយកប្តីមួយឆ្នាំបានកូន3នោះ អូយអីក៏ឆាប់ខឹងម្លេះស្រីដាគ្រាន់តែខ្ញុំព្រួយបារម្ភពីឯងព្រោះឃើញមិញមិញគេនិយាយថាបើស្រីណាអាយុច្រើនពេកនឹងពិបាករកប្តីណាខ្លាចឯងនៅរងចាំយូរពេកហើយចាស់ពេកហ្នឹងគ្មាននរណាគេហ៊ានចូលស្ដីទៅដឹងណាហើយយកលឿនលឿនទៅតន់នៅមើលយល់អា អ្នកណាថាខ្ញុំចាស់ខ្ញុំនៅក្មេងនៅឡើយទេណាសាច់ស្បែកខ្ញុំនៅស្រស់ថ្លាតួខ្ញុំអាយុច្រើនក្នុងបញ្ជីជាតិមែនតែក្នុងបញ្ជីចិត្តខ្ញុំនៅតែ20កុដនៅឡើយមុខខ្ញុំចាស់មែនតែបេះដូងខ្ញុំក្មេងមិនដូចឯងទេយកប្តីបានតែមួយឆ្នាំជ្រឿជ្រួញដូចចេកទុំមិនដឹងថាប្តីឯងគេដឹងឬអត់ទេថាមុខឯងនេះស្រស់ដោយសារតែម្សៅនោះព្រោះឮថាអាប៉ែនឹងដើរបាត់បាត់ពីផ្ទះមិននឹងដឹងមុខមាត់ពិតរបស់ឯងទៅ ខ្ញុំនិយាយផ្ដល់យោបល់ល្អល្អជាមួយឯងហេតុអីក៏ឯងឆាប់ខឹងម៉េះហ៎មើលទៅឯងកាន់តែចាស់ហើយដល់ពេលមានប្តីយ៉ាងហោចណាស់ក៏មានគេមើលថែពេលឈឺថ្កាត់មានគេជួយវាគ្រាន់បើជាងនៅម្នាក់ឯងគ្មានអ្នកមើលវាអន់ជាងសត្វកពើទៅទៀតកពើនៅមានអ្នកថែហ៎ ណែចង់និយាយថាខ្ញុំគ្មានអ្នកមើលថែមែនទេត្រូវហើយព្រោះខ្ញុំជាមនុស្សមិនមែនជាសត្វចាំមើលខ្ញុំនឹងខំរកលុយឲ្យបានច្រើនហើយដល់ពេលនោះចង់ជួលគេមើលថែក៏បានមិនចាំបាច់ពឹងប្តីដូចជាឯងទេឬថាប្តីឯងនឹងលួចលក់ដីខាងក្រោយផ្ទះទៅលេងបៀទៀតផងតែលក់មិនចេញព្រោះមិនមែនជាដីគាត់ ងាប់ហើយអីក៏ឆាប់ច្រឡោតតោតតងម្លេះហ៎អញ្ចឹងបើនៅព្រៅឯងគួរតែបើកចិត្តទទួលយកនរណាម្នាក់ខ្លះទៅកុំរវល់តែខឹងរវល់តែគិតថាគេមើលងាយមិនឲ្យតម្លៃពេកមកពីគេមិនដឹងតម្លៃប្រមាណនឹងហើយបានជាគេមិនចូលស្ដីនោះ យីមិនដឹងជាអ្នកណាគេចាត់តាំងឲ្យឯងមកបដៅខ្ញុំទេនេះបានប្រាក់ខែប្រមាណណាមើលថែតែប្តីខ្លួនឯងកុំឲ្យមានស្រីទៅបានហើយរឿងខ្ញុំកុំចេះ អូយស្រីដាអើយឯងនិយាយអញ្ចឹងដូចជាប្រកាន់ខ្ញុំហើយតើនេះខ្ញុំមិនដឹងថាហេតុអីបានជាឯងឆាប់ខឹងអញ្ចឹងទេតែបើឯងចង់នៅម្នាក់ឯងក៏បន្តទៀតទៅថ្ងៃក្រោយកុំស្ដាយក្រោយពេលចាស់ទៅហើយរកប្តីមិនបានណាខ្ញុំប្រាប់យកទៅប៉ុនទេ ឆ្ងល់ដែរមួយមួយណែនាំឲ្យខ្ញុំយកប្តីនឹងបានប្រាក់ខែប្រមាណរឿងប្តីអ្នកណាមិនចង់បានតែធ្វើម៉េចបើវាអត់បើខ្ញុំទៅតដឹងគេបានខ្ញុំទៅតដឹងបាត់ទៅហើយគិតទៅមនុស្សយើងរកចំណុចអាក្រក់ខ្ញុំមិនឃើញក៏ខំលើកតែរឿងខ្ញុំកំមុំចាស់ហ្នឹងខ្ញុំកំមុំចាស់វាប៉ះពាល់បរិស្ថានឬក៏ធ្វើឲ្យស្ទះចរាចរណ៍បានទៅថាមិនឈប់សោះអញ្ចឹងនោះក្តៅក្រហាយណាស់តែណាហើយកុំក្តៅក្រហាយពេកខឹងយ៉ាងណាក៏គ្មានប្តីមកលួងដូចគេដែរគិតអីវិជ្ជមានវិជ្ជមានចូលទស្សនាទូរទស្សន៍ក្នុង App TV 360 by Metphone វិញ App នេះអាចទស្សនាការផ្សាយផ្ទាល់កម្មវិធីទូរទស្សន៍ក្នុងស្រុកជាច្រើនប៉ុស្តិ៍ខ្សែភាពយន្តល្បីៗជាច្រើនរឿងរួមជាមួយនឹងវីដេអូកម្សាន្តថ្មីៗដែលអាចអាប់ដេតបន្ថែមបានជារៀងរាល់ថ្ងៃនិងអាចប្រើប្រាស់បាននៅគ្រប់ឧបករណ៍ឆ្លាតវៃទាំងអស់ផងដែរចុះឈ្មោះប្រើប្រាស់ឥឡូវនេះទស្សនាបានហ្វ្រី7ថ្ងៃសម្រាប់ការភ្ជាប់លើកដំបូងនិងភ្ជាប់កញ្ចប់ប្រចាំថ្ងៃត្រឹមតែ10សេនក្នុងមួយថ្ងៃចុចផ្កាយ1555ផ្កាយ1ត្រង់ជ្រូក សួស្តីអ្នកនាងដាអ្នកនាងបានដាក់ពាក្យធ្វើការក្នុងក្រុមហ៊ុនខ្ញុំនេះតើអ្នកនាងមានបទពិសោធន៍ការងារប្រហែលឆ្នាំហើយហើយហេតុអីបានជាចង់មកធ្វើការនៅក្រុមហ៊ុនយើងខ្ញុំ សូមលោកស្រីកុំហៅខ្ញុំថាអ្នកនាងខ្ញុំនៅកំមុំនៅឡើយទេ ហើយខ្ញុំឯងមានបទពិសោធន៍ការងារច្រើនជាងកមុំក្មេងៗដែលទៅរៀនចប់ថ្មីថ្មីទៅទៀតគេចេះតែយកក្មេងៗមកធ្វើការដោយសារតែពួកគេស្អាតចុះចាស់ចាស់ដូចខ្ញុំហ៎មិនអាចធ្វើការបានដែរទេឬក៏យ៉ាងម៉េចធ្វើការយកខួរឬក៏យកសម្រស់ ខ្ញុំមិនបានមានន័យអញ្ចឹងទេខ្ញុំគ្រាន់តែចង់ដឹងពីបទពិសោធន៍ការងាររបស់នាងហើយសូមអ្នកនាងកុំប្រកាន់ពេកយើងត្រូវការអ្នកមានសមត្ថភាពមិនមែនមើលទៅលើអាយុហើយអ្នកណាទៅដឹងថានៅកមុំទៅបើមើលតាមវ័យក្នុង CV survey អីគេនេះវារៀងសូរិយាល្ងាចថ្ងៃដែរទៅហើយនឹង នេះលោកស្រីចង់និយាយថាខ្ញុំចាស់មែនខ្ញុំដឹងហើយគ្រាន់តែឃើញខ្ញុំនៅលាវក៏គិតថាខ្ញុំជាមនុស្សគ្មានតម្លៃព្រោះគ្មានអ្នកយកតែលោកស្រីមានប្តីប្រមាណអ្នកហើយចេះតែមើលងាយគេអញ្ចឹងនោះ អើនិយាយអញ្ចឹងក៏ត្រូវដែរបើល្អមែនណាគេយកបាត់ហើយបើយកធ្វើប្រពន្ធគេមិនទាំងយកផងចុះហេតុផលអីដែលខ្ញុំត្រូវមកយកធ្វើជាបុគ្គលិកនោះ សូមស្វាគមន៍មកកាន់មជ្ឈមណ្ឌលកែសម្ផស្សរបស់យើងខ្ញុំអូយតម្រង់មុខនេះត្រូវកែច្រើនណាស់អ្នកនាងមកពីណាដែរសូមជួយបំពេញព័ត៌មានខាងក្រោមនេះផងណាអ្នកនាង មួយទៀតហើយហេតុអីក៏គេចេះតែហៅខ្ញុំថាអ្នកនាងខ្ញុំនៅកមុំទេចាម៉េចមុខខ្ញុំនឹងវាចាស់ខ្លាំងមែនមើលតែឯងណាមុខក៏មិនសូវជាស្អាតសក់ក៏ស្កើហើយហ៊ានមកហៅខ្ញុំថាអ្នកនាងទៀត អូសុំទោសបងខ្ញុំមិនដឹងថាបងនៅកមុំទេតែការហៅថាអ្នកនាងវាជារបៀបគួរសមតើមិនមែនមានន័យថាចាស់ឬក្មេងអីណាហើយបងកុំខឹងអីយើងមកមើលការកែសម្ផស្សវិញទៅ ហ៎មកពីឯងមើលទៅខ្ញុំមុខដូចជាចាស់បានជាហៅខ្ញុំថានាងអ្នកនាងអ្នកនាងមិនចាំបាច់មកបញ្យល់ទេហើយនេះជាហាងកែសម្ផស្សល្បីល្បាញមែនមើលទៅបុគ្គលិកសិតតែមុខមិនស្អាតចុះធ្វើម៉េចអាចជួយអតិថិជនឲ្យបានស្អាតកើតទៅ មកពីឆាប់ខឹងទៅកាន់ច្រើនបែបនេះអញ្ចឹងតើទៅគេមិនហ៊ានចូលស្ដីទៅដឹងហើយនៅកមុំចាស់រហូតដល់សប្តាហ៍ថ្ងៃនេះបងគួរតែកែកំហឹងមុនកែសម្ផស្សទៅទៅវាស្អាតពេញលេញចេញពីខាងក្នុងណា ណែនិយាយតមាត់ទៀតខ្ញុំនឹងប្តឹងម្ចាស់ហាងឲ្យដឹងខ្លួនហ៊ានមើលងាយអតិថិជនតែឯងដឹងទេថាខ្ញុំជាអ្នកណា អូឆាប់ខឹងឆាប់ប្រកាន់ឆេវឆាយអញ្ចឹងតើបានជាអត់មានអ្នកណាយកនោះ 30ឆ្នាំក្រោយមក អើយយេដាជួបគ្នាយូរហើយតើនេះណែឥឡូវមានចៅប្រមាណអ្នកហើយយាយហួយអើយនៅតែចូលចិត្តលេងសើចដដែលខ្ញុំនៅតែកមុំដដែលតើមិនតាន់រៀបការផងនឹងមានចៅមកពីណាយាយខ្ញុំណាមិនដូចយាយទេដែលយកប្តីរហូតដល់3នាក់ម្នាក់ស្លាប់ដោយជក់បារីម្នាក់រត់ចោលម្នាក់ទៀតកែភេទខ្លាយជាស្រីស្រស់បាត់ទៅហើយនោះ កញ្ញាយាយនៅតែឆាប់ខឹងដដែលខ្ញុំនឹកឃើញកាលពីមុនឯងខឹងនឹងអ្នកគ្រប់គ្នាដែលហៅឯងថាអ្នកនាងឥឡូវនេះចង់ឲ្យគេហៅថាកញ្ញាទៀតឬក៏អត់ដោយពាក្យចាស់ចាស់ហ្នឹងគ្នាយើងថាមិនខុសមែនគេថាកុំពុតសឡៅកុំបដៅកុំចាស់ ចាហើយនៅចូលចិត្តចំអកគេដដែលយាយដឹងទេថាពេលនេះខ្ញុំមានដីរាប់សិបហិកតាមានផ្ទះធំមានឡានជិះមិនដូចយាយទេដែលពឹងតែប្តីរួចពេលប្តីចោលហ្នឹងទៅនៅផ្ទះជួលរហូតដល់ចាស់នោះ មានអីក៏មានទៅតែគ្មានប្តីដដែលហ្នឹងមានន័យស្អីយើងចាស់ហើយគួរតែរកគ្នាលេងសើចខ្លះទៅកុំខឹងពេកកុំប្រកាន់ពេកពេលចាស់ទៅគេនឹងហៅយើងថាយាយដដែលដូចតែគ្នាហ្នឹងមិនថាមានប្តីឬក៏អត់នោះទេខ្ញុំនៅកមុំមិនមែនយាយទេហើយបើយាយនៅតែចំអកខ្ញុំទៀតខ្ញុំនឹងដាក់មេក្រូជ័យយាយឯងនឹងទាំងព្រឹកទាំងល្ងាចហើយអូយកញ្ញាយាយដាអើយកុំសង្ឃឹមអីខ្ញុំនិយាយលេងទេតែណែកាលនោះបើយាយស្ដាប់ខ្ញុំម្លេះសំពេលនេះយាយស្គាល់ជាតិអ្នកនាងនឹងគេហើយយាយឲ្យខ្ញុំអៀនមាត់ជំនួសកញ្ញាយាយរងចាំស្នេហ៍ពិតដល់ផែនដីលែងដើរនេះណា ណែបើថ្ងៃណាមួយមនុស្សដាច់ពូជពីផែនដីទៅគេនឹងបន្ទោសកមុំចាស់មិនព្រមយកប្តីដូចជាកញ្ញាយាយឯងមិនខានបើដល់ពេលនោះមែនខ្ញុំនឹងបន្ទោសមនុស្សទូទាំងផែនដីនេះផងដែរដែលមើលរំលងខ្ញុំអត់ឈប់ដោយសារតែការមើលរំលងខ្ញុំនឹងហើយបានជាខ្ញុំនៅតែជាកញ្ញាមកដល់ពេលនេះដូច្នេះអ្នកទាំងអស់គ្នាត្រូវតែសុំទោសខ្ញុំ ដំដែកតន់នៅក្តៅយកប្តីតន់នៅក្មេងដល់ចាស់ទៅគ្មានអ្នកប្រឡែងនៅកញ្ញាតាឯងចង់បែងអោរ៉ា។